តសំភារបាទសូមជម្រាបសួរលោកក្រវ៉ាញ់ដារ៉នបាទបាទជម្រាបសួរលោកប្អូនស្តេតមិនទេបាទបាទបើតាមខ្ញុំដឹងគណៈបករបស់លោកនឹងបានចូលរួមក្នុងការបោះឆ្នោតជាតិនឹងច្រើនអាណត្តិមកហើយក៏ប៉ុន្តែសម្រាប់អាណត្តិនេះគឺជាអាណត្តិបោះឆ្នោតដ៏ចម្រូងចម្រាសបំផុតដែលអវត្តមានគណៈបកប្រឆាំងដ៏ធំជាងគេដែលធ្លាប់តែចូលរួមប្រកួតប្រជែងយ៉ាងស្វិតស្វាញជាមួយនឹងគណៈបកកម្មាណាចគឺគណៈបកប្រជាជនកម្ពុជាឥឡូវនេះខ្ញុំចង់ដឹងថាសម្រាប់អាណត្តិនេះដែរតើគណៈបកខ្មែរឈប់ក្រសំអាងលើមូលហេតុផលអ្វីខ្លះដែលសម្រាប់ចិត្តចូលរួមបោះឆ្នោតនៅពេលខាងមុខនេះបាទអកូនអត់ស្គាល់ទេតាខ្ញុំតាមពិតទៅខ្ញុំមិនចង់ចូលរួមជាមួយនឹងពួកក្រុមចោទេពីព្រោះវាចោលវាប្លន់ខ្ញុំបានរត់ខ្ញុំបានចូលរួមនឹងការបោះឆ្នោតនេះពីអាណត្តិហើយនេះជាអាណត្តិទី3ដែលខ្ញុំតែងបានទៅធ្វើទោះជាមិនយុត្តិធម៌ឬយុត្តិធម៌យ៉ាងណាក៏ដោយក៏ខ្ញុំនៅតែយល់ថារដ្ឋាភិបាលប្រទេសខ្មែរតាំងពីយួនចូលមកស្រុកពេលណាទោះជាបោះឆ្នោតខកអ៊ុនតាក់ក៏នៅតែជា not free and fair election ដែរអានឹងគឺថាជាសេចក្តីចម្រាច់របស់ខ្ញុំប៉ុន្តែទោះជាយ៉ាងណាក៏ដោយដោយសារតែប្រទេសយើងការរៀបចំបោះឆ្នោតគឺជារឿងមួយប៉ុន្តែរឿងនៃការហូបចូលនៃអនិច្ចជនទាំងអស់នោះគឺជារឿងបញ្ហាធំដែលយើងត្រូវនាំគ្នារួមគ្នាដើម្បីប្រឈមមុខនឹងដីដោះស្រាយនៅវិបត្តិដ៏ធ្ងន់ធ្ងរដែលយើងត្រូវតែធ្វើខ្ញុំមិនមែនគិតពីរឿងការបោះឆ្នោតឬកបៈនឹងយកមកជារឿងបុគ្គលឬក៏ជារឿងស្អីទេអានឹងវាជារឿងមួយដែលសំខាន់គឺរឿងជនបរទេសគឺយួននឹងចឹងដែលយើងកំពុងតែផ្ចង់ស្មារតីរឿងហ្នឹងចឹងហើយបានជាខ្ញុំថារកឃើញចោលប៉ុន្តែយើងត្រូវទៅចូលរួមជាមួយចោលដើម្បីឲ្យកាន់ដឹងកាន់តែចោលកាន់ដឹងកាន់តែច្បាស់យើងមានផ្លាត់តាមកាន់តែច្បាស់បាទចឹងបានខ្ញុំសប្បាយចិត្តថាយើងចូលដោយសារតែមានការគ្រប់គ្រងពីសហភាពអឺរ៉ុបដោយគេមិនទទួលស្គាល់យ៉ាងណាក៏ដោយគេថាយ៉ាងម៉េចក៏ដោយប៉ុន្តែយើងទៅដើម្បីក្នុងគោលបំណងអីមួយដែលខ្ញុំមិនអាចនិយាយបានបាទលោកបានទទួលស្គាល់ថាការចូលរួមក្នុងការបោះឆ្នោតនៅពេលខាងមុខនេះហាក់បីដូចជាការចូលរួមជាមួយនឹងចៅអញ្ចឹងលោកអត់បារម្ភថាការចូលរួមជាមួយចៅនេះនឹងជួយបំពេញមុខមាត់ស្របច្បាប់ឲ្យចៅហើយអាចឲ្យចៅនោះមានភាពស្របច្បាប់ក្នុងការបន្តដឹកនាំប្រទេសក្នុងការយកប្រៀបឈ្នះលើគណៈបកលោកនិងគណៈបកដទៃទៀតនោះដោយប្រការណាមួយនោះទេបាទបាទអឺធម្មតាទេបើយើងនៅឆ្ងាយពីចោលយើងអត់ស្គាល់ចោលទេបាទបើយើងចូលទៅជិតនៅក្នុងចោលយើងដឹងថាចោលនោះជានរណាហើយយើងដឹងពីល្បិចចោលធ្វើអីខ្លះហើយយើងនឹងមានវិធានការស្របបែបយ៉ាងបងនេះជារឿងមួយដែលយើងត្រូវគិតឲ្យជ្រៅមកយើងឈោះខ្ពស់យើងត្រូវមើលឃើញឲ្យឆ្ងាយនេះឯងជាចំណុចដែលខ្ញុំចង់ជម្រាបប្រជាពលរដ្ឋឲ្យដឹងបាទបាទតើអាចបង្ហើបឲ្យដឹងទេមានយុទ្ធសាស្ត្រល្បិចអីយ៉ាងណាខ្លះទៅដែលអាចសង្ឃឹមថាចូលជិតចោលអាចចាប់ចោលបានដឹងល្បិចពីចោលឬមួយចូលទៅសម្រាប់តែឲ្យចោលចាប់ខ្លួនអ្នកដែលចង់ស៊ើបអង្កេតចង់យកការពីចោលនោះទៅវិញទេបាទសំណួរដ៏ល្អហ្នឹងហើយខ្ញុំមានក្បាច់គុណច្រើនទាំងក្បាច់គុណធម្មតាវាចេះត្រឹមតែ8ទិសអីចឹងខ្ញុំមានដល់តែ10ទិសបាទមានន័យថាវាក្បាច់ទាំងលើទាំងក្រោមហ្នឹងមានន័យថាមិនមែនខ្ញុំម្នាក់ឯងទេដែលធ្វើបាទអញ្ចឹងមានន័យថាគេមានយុទ្ធសាស្ត្រច្រើនណាស់ដើម្បីបំពួកចោលនឹងដោយគឺថាកាត់ឫសកាត់គល់ជាបដាដល់ទៅដល់ទីមកផុតយើងកាត់ឫសកែវនឹងចោលតែម្ដងបាទអានឹងជារឿងមួយដែលយើងត្រូវដឹងទាំងអស់គ្នាដែលខ្ញុំខំធ្វើនេះខ្ញុំជូនយោបល់ប៉ុណ្ណឹងបានបាទអំបញ្ញមិញនេះលោកបានប្រាប់ឲ្យថាលោកមានល្បិចច្រើនណាស់
យ៉ាងហោចណាស់ក៏10ល្បិចដែរមានល្បិចខាងលើផងល្បិចក្រោមផងអាចប្រហើបមួយល្បិចពីរល្បិចណាមួយដែលសង្ឃឹមថាយកឈ្នះក្នុងការប្រកួតប្រជែងចូលរួមបោះឆ្នោតនៅពេលខាងមុខនេះដែរទេបាទបាទអាហ្នឹងខ្ញុំមិនចង់និយាយចំចំទេប៉ុន្តែខ្ញុំនិយាយសុំនិយាយប្រឆិតអញ្ចឹងទៅមកខ្លះខ្លះទៅឲ្យវាដឹងថាពួកចៅគេបំរុងលួចគេនឹងស្អីទៀតហើយគេយកយួនគេយកចិនយកមកចូលកាន់តែច្រើនជាងមានផុសតាំងយ៉ាងច្រើនជាបំពីបំផុតហើយប៉ុន្តែយើងត្រូវដឹងថាបើយើងមិនបានចូលរួមក្នុងការបោះឆ្នោតយើងមិនមានសិទ្ធិប្រដឹងអីសោះបែបយ៉ាងបានទេបាទដូចជាខ្ញុំរកវិធីសាស្ត្រក្នុងការដាក់ទណ្ឌកម្មទាំង13គឺខ្ញុំសិតចូលរួមជាមួយសហភាពអឺរ៉ុបនឹងដើម្បីជួយដាក់ទណ្ឌកម្មបង្កក់ទ្រព្យសម្បត្តិហើយនឹងបិទវីសាសោះបែបយ៉ាងអីហ្នឹងគឺខ្ញុំបាន introduce អានឹងច្រើនមកហើយដូច្នេះហើយបានជាខាងសហភាពអឺរ៉ុបនឹងគេនៅទុកមួយគេទុកមួយគឺនៅពេលដែលបង្កឲ្យនឹងបិទវីសានៅសហភាពអឺរ៉ុបគេមិនទាន់បិទគេទុកតែមួយទេគេ approve everything ហើយប៉ុន្តែគេបិទមួយដើម្បីទុកច្រកនឹងឲ្យចេញចូលដើម្បីគេនឹងចរចាឬក៏និយាយដើម្បីឲ្យរដ្ឋាភិបាលខ្មែរហ្នឹងព្រមទទួលស្គាល់ថាលោកធ្វើខុសទេដែលលោកបណ្ឌិតគណៈបកប្រឆាំងអីនឹងចេញពីប្រទេសខ្មែរមកធ្វើបាបតំណាងរាននឹងឥឡូវនេះដោយសារតែពេលវេលាយើងមានកំណត់ខ្ញុំសូមងាកមកពីគោលនយោបាយរបស់គណៈបកខ្មែរឈប់ក្រតើគណៈបកខ្មែរឈប់ក្រមានគោលនយោបាយពិសេសណាមួយទេដែលជាចំណុចតាក់ទាញដល់ម្ចាស់ឆ្នោតដែលដាច់ខាតត្រូវតែបោះឆ្នោតឲ្យគណៈបកខ្មែរជុំក្រនោះបាទខ្ញុំអរគុណលោកសេបណ្ឌិតនេះជាគំនិតដ៏ល្អហើយខ្ញុំគោលការណ៍របស់ខ្ញុំតាមពិតតាំងពីអាណត្តិមុនខ្ញុំមាន15តែឥឡូវនេះខ្ញុំមានតែ12ទេតែ12នេះខ្ញុំសង្កត់ធ្ងន់តែរឿងសំខាន់ទៅលើរឿងមួយដែលជាអាយុជីវិតរបស់ខ្មែរត្រូវបង្កើតការងារយ៉ាងខ្លាំងហើយខ្ញុំជាអ្នករៀបចំកិច្ចការខាងរៀបចំគេហៅបង្កើតការងារដើម្បីឲ្យប្រជាពលរដ្ឋមាននឹងហើយហើយឲ្យមានតម្លៃខ្ពស់អានឹងទៅជារឿងមួយហើយមួយទៀតខ្ញុំត្រូវដោះស្រាយដែលប្រឈមមុខនៅចំពោះកសិករកម្មករណាដើម្បីឲ្យមានការងារធ្វើហើយឲ្យមានលុយបានច្រើនហើយចំណែកអ្នកដែលជាពាក់លុយគេរាល់ខែដែលស្ទើរតែចងករត់ចូលចំណាក់ត្រកខ្ញុំបង្កើតការងារនៅក្នុងស្រុកឲ្យបានច្រើនហើយយើងនឹងយកអ្វីស្អីដែលជាបញ្ហារបស់គាត់ជាពធនីគាជាពធយ៉ាងណាយ៉ាងណីនោះខ្ញុំមានវិធីសាស្ត្រទាំងអស់ប៉ុន្តែដោយសារពេលវេលាចាំខ្ញុំនឹងជម្រាបលម្អិតក្រោយប៉ុន្តែគាត់ថាអ្នកដែលជាពធនីគាដោយសារតែយកលុយទៅធ្វើប្រកបអាជីវកម្មផ្សេងៗមានន័យថាកិច្ចការការប្រាក់របស់គាត់ច្រើនខ្ញុំនឹងធ្វើឲ្យចុះមកទៀតហើយសងទៅធនីគាវិញក្នុងរយៈពេលវែងឲ្យពី30ឆ្នាំជារៀងមិនមែនមកពីអាកហត់ឈាមគ្នាទីហោតាគ្នាច្រើនហួសហេតុអាកសម្រាប់ខ្មែរហើយហើយរោគទីផ្សារដែលអោវាពិតប្រកបកុំអោចេតថាថាឲ្យអត់ធ្វើខ្ញុំស្គាល់មិនដាច់ទៅពេញពិភពលោកទាំងអស់ខ្ញុំរោគទីផ្សារនឹងអភិវឌ្ឍខ្មែរបានច្រើនខ្ញុំមានអ្នកដែលមាន13អ្នកឥឡូវឡើងដល់15ហើយដែលសម្រាប់ទៅជួយអភិវឌ្ឍប្រទេសហើយទៅចេញទីបេះដូងគេដល់សុទ្ធសុទ្ធមិនមែនយកទៅជីកជន់ដោយពួកយួនពួកចិនដែលធ្វើអភិវឌ្ឍឲ្យរំលីរ៉ែរំលីនេះពីខ្មែរមកទេនេះគឺជារឿងមួយដែលខ្ញុំត្រូវដោះស្រាយបាទចុងក្រោយនេះតើលោកមានអនុសាសន៍អ្វីឬមួយក៏សារនយោបាយសម្រាប់គណៈបកលោកយ៉ាងម៉េចខ្លះដើម្បីឲ្យមានការគ្រប់គ្រងក្នុងការបោះឆ្នោតនៅពេលខាងមុខនេះបាទសូមអញ្ជើញអរគុណលោកសេមីនតាខ្ញុំសំណពរឲ្យខ្មែរយើងទាំងអស់គ្នាទាំងគណៈបកទាំង20ទាំង21ទាំង CNRP ទាំងមកទៀតផងមកចូលរួមគ្នាទៅជាគណៈបកតែមួយទៅគឺគណៈបកខ្មែរវាយជាមួយនឹងគណៈបកយួនទៅតែប៉ុណ្ណឹងទេដែលខ្ញុំចង់ឲ្យបានហើយបដូរផ្ដាច់ស្មោះត្រង់ថាគិតថាឲ្យធ្វើអ
នុវត្តហើយស្មោះត្រង់នឹងគ្នាហើយរក្សាឲ្យជាប់ហើយយកទទួលជោគជ័យនៅពេលខាងមុខបើយើងអត់ចូលរួមរងគ្នាទេខ្មែរចប់ហើយកុំឲ្យសង្ឃឹមធ្វើអីទៀតខ្មែរកំពុងអត់បាយត្រូវជួយគាត់ហើយជួយចប់តែទំភិះរឿងនេះឲ្យទៅដល់ប្រជាពលរដ្ឋឲ្យបានដឹងតោះពីព្រោះគាត់អត់បានដឹងអីទេហើយកុំភ្លេចខ្ញុំនៅផ្ដល់ Wi-Fi ទៅឲ្យអស់លោកទាំងអស់គ្នាដើម្បីគ្រប់គ្រងប្រទេសសន្តិភាពទាំងអស់គ្នាខ្ញុំអត់ប្រកាន់គណៈប្រជាជនខ្ញុំអត់កាន់មីនីទេគណៈបណាក៏អត់ប្រកាន់សាសនាណាក៏អត់ប្រកាន់ដែរគឺយើងត្រូវរួមរងគ្នាទាំងអស់ហើយខ្មែរទាំងអស់នឹងត្រូវយល់ថាទួនាទីដែលលោកធ្វើការនៅកន្លែងណាលោកនៅធ្វើកន្លែងហ្នឹងលោកមានបណ្ដាស័ក្តិប៉ុណ្ណឹងមានតែមួយដែរគឺសម្រាប់ប្រកាសអកន្តជនហើយឲ្យខ្មែរបានសុបាយឈប់ឈ្លោះគ្នាទៅប៉ុណ្ណឹងហើយបាទសូមអរគុណបាទសូមអរគុណលោកក្រវ៉ាញ់ដារ៉ុនប្រធានគណៈបកផ្នែកជប់ក្រដែលបានផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីនៅក្នុងឱកាសនេះបាទគុណបាទ